ស្វាគមន៍បងប្អូនតាគ្នាគ្រប់ស្វាគមន៍ចេញពីហាងប្រាក់សមត្ថក៏ដូចជាពេចស្វាគមន៍សាជាថ្មីជាមួយនឹងការឡាយនិយាយអំពីសេវាកម្មបងរំលោះ ម៉ូតូគ្រប់ប្រភេទម៉ូតូម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូម៉ាតាម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូដាក់លេខម៉ូតូចកលេខបងបងរំលោះបានទាំងអស់បងយកទៅជីបានទាំងអស់ជាមួយនៅហាងយើងដល់បងក្រាន់តែកាន់ឯកសារពីរមុខសម្រាប់បងអ្នករស់ស៊ី អត្តសញ្ញាណប័ណ្ណមួយសៀវភៅគ្រួសារមួយដល់បងគ្រាន់តែកាន់ឯកសារ3មុខសម្រាប់បងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណមួយសៀវភៅគ្រួសារមួយចុងសំណឹកបើកប្រាក់ខែមួយបងជាកម្មករោងចក្រកម្មករសំណង់អ្នកអនាម័យសន្តិសុខបុគ្គលិកក្រុមហ៊ុនគ្រូបង្រៀនបលិទ្ធហេនប៉ៃអឹមបងធ្វើការតាមហាងតាមខារ៉ាអូខេតាមសាលារៀនតាមមន្ទីរពេទ្យតាមបៀកដិនតាមក្លឹបតន្ត្រីបងជាអ្នកលក់ដូរលក់អាវ៉ាន់ចាប់ហួយលក់បន្លែ
ประกันการเงียมันประกันมกระบอบองโอเน่เอาแต่บองเมียนประจำโนจบ้านล้อมาร้อยแซ่มาร้อยหาสับดาลาประจำโนหาหกสับเมินเรือขนมข้าวบองไอทวกะดักบักบองหลัวบ้านได้ชิมวยในหางเยิ้งติ้งดักกับบ้านรมลัวกับบ้านบองไวโดกับบ้านได้เมียนกาตะเนียจูดบองตะเลือกคนอภิเษกรอยยะเตปีชนะแทมจูดบองปมไหวมกแทมหมวกมวยสร้างดับเล็ดเปรย์มาสันปีชดแทสเจมากันพละเลยมาชดอุปกรณ์บังแปะมาโตจำนวนมาชดบันตะเนียก้นอภิเษกรอยยะเตปีชนะเจนสวาทลายทวกบันบอบอจูดมองปนตาคเนียตายมาดอกบองสำลันมันท่าบองเนยแต่จูเนยประตบจูบองเนยกะไหลเธอกาเนยจมวยบองปนมาแพะสังเงียบบองบองรำลัวบานตะอ้อบองย่อมาโตย่อแต่จีบานตะอ้อบองจีบานมาแค่จะมองเลยอ่อนตัวสั่นใจนะขนมเออนะขนมจ้าบังโยมาโตยอดตะจีบังจีบานมาแค่จะบังเลยทว่ากาโตทว่ากาทอมบังรอสีโตรอสีทอมรำลวกบานโดยขณีบังมาแค่ห้ามาแค่หกมาแค่ชดมาแค่แปดมาแค่เก้าตามสมัติเพียบบองจ้ารำลวกยังมีระยะเป้มาชนะดอกบุญชนะมาบังเชื่อหรือบังยังมีระยะเป้มาชนะดอกบุญชนะมาบังเชื่อหรือบังบังจังโยมาชนะปีชนะใบชนะบุญชนะก็เจียกาสำหรับจะดอกบองดับเปี้ยจวบเพลียมดาวเริ่มมาโตเพลียมดับเปี้ยจวบเพลียมดาวเริ่มมาโตมาใส่เด็กบองดาวเต็งจ้าจังแค่นี้บังสำหรับแก้วบังชกแผ่นไงเธอไงสำหรับบองบองตาขณีโอเคบองย่อมาโตย่อแต่ชีตาขณีบองมาดับเปี้ยบองรถตาขณียังตัดตัวไอ้กระซาบองรถทั้งไงทั้งไงบองทั้งไงเตี้ยทั้งไงจันเกียร์ปอดพอสักสายตัดอัดมาหางเตินานเลยตัดตัวบองบองตาขณีจ้าบองบองกับบองแต่ควักข้ามาโตสำหรับการปราบปรามควักข้ามาโตชีตารอซีชีตาทัวแกชีตาเรียนโอเคบองมาย่อมาโตทำไมมาโตได้เมียนกาตาเนียจุนบองตะเหลือก้นอภิเษกรอยะเปียกชนะเป็นบองสำนักบองซ่อมเลยตามมาไงมาเมินมาไงบุญป้อนมาไงใบป้อนก็ซ้อสำหรับกาบองประได้แจ้บองย่อมาโตย่อแต่ชีบองซ่อมเลยบ้านมาแค่ซ้ำจำย่อเลยมาบองเป็นแจ้แร่ซากาสำนักจุนบองจุดช่ำบองสำนักจัดร่มล้วนอเป็นบองบองประดักเกชกกัดกาประบองเพลียมเชื่อมมวยน้ำกำลังอัตรากาประเทียบมวยชดปลามวยชดประมวยมวยชดผมเปิลมาร้อยดาราการตายประมวยป้อนมาป้อนดาราการตายประมวยเมินอ้อหอยกรอบประเภทมาโตมันแม่นเมียนใต้มาโตทมจูมาโบนเมียนกรอบประเภทมาโตโตทมทำไมมาตักเอาโตอังยาดาเล่นจิกาเล่นเมียนตักเอาโบนโอเคแล้วประมาณโยมาร้อยประมาณโอ้ยอะไรส้มเลิกมาเรียบไตดอกกระดกส้มกาเชียปีบองมาแหนมวยบองบองสำหรับตาคะแนนบองเสียอ้นมาแหนมวยอ้นทั่วกาบองห้างมาโตกรอบประเภทมาโตกระโดดจีเจสเตสะกระโดดเชื่อประชาสะจูมองพนตาคะแนนตาอะไรบองพนเสียอ้นมาแหนมวยบ้านแหนมพนร่มลู่อ่อนลอยเกาะร่มลู่อ่อนเงาตะเนียร่มลู่อ่อนรอเป็นจำร่มลู่เหมือนจำปัดดำกอลไอกระซาเซนบองตกกับบองยอดแต่จีบานบองกันแต่กระดาษก็ปีกระดาษทอดจำลองกระดาษเอาโฟโต้บองยอดแต่จีบานในบองสลายโอเคสต็อกทำไมมิสไนโอ้โหสะสะคลังเหมือนเตือนมันนะเชื่อมมวยน้องประเภทมาโต้กาวาสเกย์สับประมวลหอยโอ้โหแอมคลังเหมือนเตือนมังกรตักเรียงอะไรไปหอยนะน้าเรื่องพวงเสียมวยมาไหนพวงเสียมวยไหมโอ้โหกับสตรีคลังเหมือนเตือนชื่อมวยน้องประเภทมาโต้กาวาสเกย์สับประมวลหอยซีซีบังไอทัวร์กาบังรำลูกบ้านเข้ามาขายตำตายมาหน่อยเจียงบันใต้อันนี้ต่อตะลังอยู่ติดจีจูมองโอนโอเคบังสำนักเนี้ยโอเคอะไรยังเงี้ยบองมือชิมวยนางประเภทมาโตไอ้ย่ามาแห่อดับปรามบองสำลันจัดโอ้โหกับสตรีโดยขณีบองเนี้ย
យ៉ាមហាអ15ដល់បងអាចធ្វើការបងរំលោះក្នុងមួយខែត្រឹមតែ90ដុល្លារជាងជាប្រភេទម៉ូតូក្រដាស់ពន្ធមិនទាន់ប្រើស្រុកខ្មែរជាប្រភេទម៉ូតូដែលមានការតនីលជូនបង2ឆ្នាំថែមជូនបង8មុខម៉ូតូក្រដាស់ពន្ធកាត់គេដាក់ឈ្មោះបងជាម្ចាស់ទី1បងនៅក្នុងកាត់គេឈ្មោះបងជាម្ចាស់ទី1តែម្ដងបងសម្លាញ់ផ្លាក់លេខសវ៉ាបាត់របស់ខ្ញុំចេញឲ្យបងមិនសែនបាក់ភ័យអូខេឲ្យបងសម្លាញ់បងគ្រាន់តែកាន់ឯកសារ2មុខអ្នករស់ស៊ីអត់តែញៀនបានធ្វើពួកសាកាត់ឯកសារ3មុខអ្នកធ្វើការតែញៀនបានធ្វើពួកសាចុងសិលឹកអូខេបងប្អូនណាចង់ស្ដាប់សលេងខមមិនអូខេម្នាក់មួយបងណាចង់ស្ដាប់សលេងជាមួយនៅប្រភេទម៉ូតូយ៉ាមហាអឹមស្លាប់បងខប់យ៉ាមហាអ15សិលឯង018បងខមមិនអូខេអូនម្នាក់មួយមានស្នេហ៍ចាឥឡូវសុំសៀមួយបានទេបងសម្លាញ់សៀអូនតាមួយបានទេបាក់សៀច្រើនទេណាបងប្អូនណាចៅអ15បងសម្លាញ់ស្រីសូត18ប្រភេទម៉ូតូកែរៀងប្រភេទម៉ូតូក្រដាស់ពន្ធមិនទាន់ប្រើស្រុកខ្មែរអែមខ្លាំងមែនទែនបងប្អូនចាអែមខ្លាំងមែនទែនបងប្អូនគ្នាតឥឡូវយើងធ្វើការបង្ហាញក៏ដូចជាបញ្ឆេះជីសាក់ជូនបងប្អូនមើលតែម្ដងមកណាអូយវ៉ាវសោះស្អាតខ្លាំងមែនទែនបងប្អូនតាគ្នាជាមួយនឹងប្រភេទម៉ូតូជាមួយនឹងប្រភេទម៉ូតូយ៉ាមហាអ15ស្រីឆ្នាំ018បងអាចធ្វើការបងរំលោះបានបងគ្នាចង់បាន CB 400បានបងសម្លាញ់ណា CB 400បងមួយខែ80ដុល្លារជាងចាសូមមើលជីបអេកសូ20ចាំតិចមានស្នេហ៍ចាជីបអេកសូ20មកបងមួយខែ70ដុល្លារជាងអូខេជាមួយនឹងប្រភេទម៉ូតូយ៉ាមហាអ15បងបងរំលោះក្នុងមួយខែត្រឹមតែអូយមួយខែត្រឹមតែ90ដុល្លារជាងតែប៉ុណ្ណោះមានស្នេហ៍ចាបងមួយខែ90ដុល្លារជាងបងយកយ៉ាមហា15យកទៅជីបងជីបានមួយខែច្បងលុយបងស្ដាប់តើសលេងហ៎បងអូខេចាសលេងរបស់គាត់គឺអែមខ្លាំងមែនតើបងសម្លាញ់ចិត្តសលេងរបស់យ៉ាមហា15គឺអែមខ្លាំងមែនតើពួកខ្មៅក្រឹបជីមិនសាបជីមិនសាំលក់វិញបានថ្លៃដដែលអូខេ15បងមួយខែ90ដុល្លារជាងឥឡូវយើងធ្វើការបង្ហាញម៉ូតូបន្តទៀតជាមួយនឹងប្រភេទម៉ូតូ CB 400ដែលនៅក្នុងស្តុកតែមួយតែប៉ុណ្ណោះនៅតែមួយបងប្អូនមកអត់ទាន់មកអត់ទាន់គឺអស់ហើយណាហើយដាច់ស្តុកហើយបងប្អូនចា CB 400ដាច់ស្តុកអលីងមានស្នេហ៍ចាតតែមកទឹកពីអត់ទឹកទៀតទៅចូលទៀតបងណាអូខេ CB 400 slow មែនបើក Wi-Fi នៅCB 400បងសម្លាញ់បងមួយខែ8ជាង9ជាងបងយក CB 400យកទៅជីបងជីបានមួយខែចំងលុយរំលោះអត់លុយកក់រំលោះអត់អ្នកតានាមិនបើកនៅចារំលោះអត់លុយកក់រំលោះអត់អ្នកតានារំលោះអត់ទ្រព្យបញ្ចាំក៏បងយកទៅជីបាន CB 400បងមួយខែ8ជាង9ជាងតែប៉ុណ្ណោះបងសម្លាញ់ចិត្តមើលមកបងមើលមកពីទូរស័ព្ទបងហ៎ចា CB 400បងមួយខែ8ជាង90ដុល្លារជាងតែប៉ុណ្ណោះជាមួយនឹងប្រភេទម៉ូតូ CB 400បងយកទៅជីបងជីបានមួយខែចំងលុយអត់លុយក៏អត់អ្នកធានាក៏បងជីបានអត់ទ្រពបញ្ចាំបញ្ចាំបាច់តម្កល់ឯកសារស៊ីនបងទុកក៏បងយកទៅជីបានក៏បងយកទៅប្រើប្រាស់បាន 100% ជាមួយនឹងប្រភេទម៉ូតូចា CB 400ដែលមាននៅក្នុងស្តុកត្រឹមតែមួយគ្រឿងតែប៉ុណ្ណោះនៅតែមួយបងប្អូនគ្នានៅតែមួយអត់នៅច្រើនទេហើយតអស់មួយនឹងទៀតគឺដាច់ស្តុកអលីងឯងមួយខែបង8ជាងជាងកាន់ឯកសារ2មុខអ្នករស់ស៊ីអតញ្ញាបានធ្វើគុសាកាន់ឯកសារ3មុខអ្នកធ្វើការអតញ្ញាបានធ្វើគុសាចុងសិលឹកធ្វើការតូចធ្វើការធំរស់ស៊ីតូចរស់ស៊ីធំមកបងរំលោះបានតាំងអូខេឥឡូវជីបអីបងអូខេជីបអី020តោះដើរទៅមើលជីបអត់ជួបបងប្អូនសៀមួយសិនមកបងប្អូនតាគ្នាអូយបង slow តោះចូល slow បងប្អូនតាគ្នាតោះបងសម្លាញ់ចិត្តរំលោះអត់លុយកក់រំលោះអត់អ្នកធានារំលោះអត់ទ្រព្យបញ្ចាំរំលោះមិនចាំបាត់តម្កល់ឯកសារស៊ីនបងតុកក៏បងយកម៉ូតូយកតែជីបានក៏បងយកម៉ូតូយកតែប្រាស់ប្រាក់បាន 100% តែម្ដងបងសម្លាញ់សូមមើល CB 1000ចាំតិចបងណា CB 900លក់អស់ជីប្រអិច020មួយខែបង70ដុល្លារជាងចា CB 919លក់ហើយបងលក់ហើយអូខេជាមួយនឹងប្រភេទម៉ូតូជីប្រអិច020ជាប្រភេទម៉ូតូថ្មីកែក្រុមហ៊ុនរបស់ GPX ជាប្រភេទម៉ូតូប្រាបិចស៊ីសាំងតិចមានអំពូល LED មានភ្លើងសំភ្លៅមានរាងការពារទួមានកលៃសាក់ថ្មទូរស័ព្ទកង់តាដោបាន3ពោះអូយអត្តប្រយោជន៍ច្រើនមែនទែនរបស់ GPX សេរី020បងរំលោះមួយខែត្រឹមតែ70ដុល្លារជាងតែប៉ុណ្ណោះបងយក GPX យកទៅជីបងជីបានមួយខែចាំបងលុយបងអូវ៉ាន់មានបងសម្លាញ់ណាឆាតចូលពេកមានស្នេហ៍អូខេជាមួយនៅប្រភេទម៉ូតូបន្ទាប់ទៀតជាមួយនៅប្រភេទម៉ូតូចាឥឡូវយើងធ្វើការបង្ហាញជូនបងប្អូនម្ដងមួយតែម្ដងអូ
คអញ្ចឹងសម្រាប់អតិថិជនដែលគាត់កំពុងតែស្វែងរកម៉ូតូដែលមានគុណភាពគឺបងអញមកដាក់ពាក្យបងរំលោះបានជាមួយនឹងហាងប្រាក់សម្បត្តិរំលោះម៉ូតូដែលមិនត្រូវការលុយក៏មិនត្រូវការអ្នកធានាក៏បងយកម៉ូតូឲ្យជីបានយកម៉ូតូយកទៅប្រើប្រាស់បានបច្ឆា CB បន្តិចមើលបងអូខេបងជា CB 105ជូនគាត់មើលម៉ូតូតូចម៉ូតូធំបងអូនមានទាំងអស់បងមុន500យក CB បានអត់បងអូខេ CB 400សល់តែមួយគ្រឿងឯនៅក្នុងស្តុកមកណាសល់តែមួយឯនៅក្នុងស្តុកបើសិនជាបងចង់បានបងអាញ់មកដាក់ពាក្យបងរំលោះបានមកឲ្យតាន់បង CB 400នៅសល់តែមួយគ្រឿងតែប៉ុណ្ណោះជាមួយនឹងប្រភេទម៉ូតូ CB កម្លាំង 150cc ម៉ូតូកដាក់ពន្ធសល់2គ្រឿងនៅក្នុងស្តុករំលោះមួយខែ90ដុល្លាររំលោះមិនត្រូវការលុយក៏រំលោះមិនត្រូវការអ្នកធានាអត់ចាំបាច់មានទ្រព្យបញ្ចាំមិនចាំបាច់នឹងក៏ឯកសារស៊ីមកយកមកទុកក៏យកម៉ូតូឲ្យជីបានធ្វើការរោងចក្រធ្វើការសំណង់បងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប៉ូលីសបងជាទាហានប៉ែអមរំលោះបាទអស់ CB នឹងមានរយៈពេល1ឆ្នាំ14ឆ្នាំតានីគុណភាពជូនបងរយៈពេល2ឆ្នាំថែមជូនបង8មុខបោកបានបបមួយទៀតបងស្រីបងប្រុសមិនត្រូវការលុយក៏មិនត្រូវការអ្នកធានាក៏យកម៉ូតូយកជីបានដែរបងស្រីបងប្រុសអូខេយើងវល់ជួបគ្នាភាសាទៀតជាមួយនឹងប្រភេទម៉ូតូ CB 400សុំមើល CB CB 2509 CB 2500មានបងអើយថ្ងៃណាដូចមិនទេអូខេជាមួយនឹងប្រភេទម៉ូតូ CB កម្លាំង 410cc ម៉ូតូក៏ដាក់ពន្ធតម្លាក់មកពីកងកណ្ដាលអត់បានផងនៅស្រុកខ្មែរម៉ូតូនេះសល់តែមួយគ្រឿងនៅក្នុងស្តុកសម្រាប់អតិថិជនគាត់ចង់បានគាត់អាចមិនដាក់ពាក្យបង់រំលោះបានរំលោះត្រឹមតែមួយខែ80ដុល្លារជាងតែប្រដបង80ដុល្លារជាងតែប្រដបងអង្ការមាន CB 919ទៀតបងអត់ទាន់ដឹងអីបងព្រោះអីតដាក់មកអស់គឺអស់ហើយបងណាកុំរង់ចូលស្តុកណាអញ្ចឹងស្រាប់ម៉ូតូដែលគាត់ចង់បានជាមួយនឹងប្រភេទម៉ូតូ CB 400គឺបងអាចមិនដាក់ពាក្យបង់រំលោះបានហើយយើងនាំចូលមកទៀតបងគឺច្រើនខ្លាំងមែនតើអាសង019ឆាចូលពេកហៅម៉ាច់តម្លៃវា3000ជាងក៏មាន2000ជាងក៏មានរំលោះមិនត្រូវការលុយក៏រំលោះមិនត្រូវការអ្នកធានាជាប់លុយធនាគារជាប់លុយអង្គការជាប់បង់រំលោះដីជាប់បង់រំលោះផ្ទះបងអាចដាក់ពាក្យបង់រំលោះបានតើអស់ស៊ីបអពីអាហារឆាចូលពេកម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកគឺបងអាចដាក់ពាក្យបង់រំលោះបានតើអស់ម៉ូតូនឹង2000ជាងក៏មាន3000ជាងក៏មានរំលោះមិនត្រូវការលុយក៏រំលោះមិនត្រូវការអ្នកធានាសម្រាប់អតិថិជនដែលគាត់ចង់បានគឺបងអាចដាក់ពាក្យបង់រំលោះបានជាមួយនឹងប្រភេទម៉ូតូ CB 400ចា៎ម៉ូតូម៉ាស៊ីន4ម៉ូតូក្រដាស់ពន្ធតម្លាក់មកពីកងកណ្ដាលបងអត់ទាន់ប្រើនៅស្រុកខ្មែរអេអេសសូមអានអូខេបងជីអេសជូនគាត់មើលអេអេស07មានតាមមួយគ្រឿងនៅក្នុងស្តុកពណ៌ខៀវម៉ូតូក្រដាស់ពន្ធម៉ូតូតម្លាក់មកពីកងកណ្ដាលមិនទាន់ប្រើនៅស្រុកខ្មែរតានីគុណភាពជូនបងរយៈពេល2ឆ្នាំថែមជូនបង8មុខបុកបានបបោជូនបងមួយទៀតបងកាន់2មុខបងរស់ស៊ីអតញ្ញត្តិបានសផលកុសាកាន់3មុខមកធ្វើការអតញ្ញត្តិបានសផលកុសាចង់ស្លឹកបើកប្រាក់ខែអាសង020រំលោះមួយខែ80ដុល្លារបង CB តម្លៃមក CB បងចង់មកកម្លាំងមកមាន150 250 400ចាំស្លាញ់មួយណាមកយកមួយហ្នឹងដូចបីឲ្យកៅមានមានស្នែអូនអាសង020រំលោះមួយខែ80ដុល្លារជាមួយនឹងប្រភេទម៉ូតូយ៉ាមហាអេសិចយ៉ាមហាអេសិចសេរី07ម៉ូតូក្រដាស់ពន្ធតម្លាក់មកពីកុងតឺន័រអត់ទាន់ប្រើនៅស្រុកខ្មែររំលោះមួយខែ80ដុល្លារជាង90ដុល្លារជាងមានរយៈពេល1ឆ្នាំ14ឆ្នាំមិនត្រូវការលុយក៏មិនត្រូវការអ្នកធានាម៉ូតូនេះមានតម្លៃ5500ដុល្លារម៉ូតូនេះមានតម្លៃ3000ជាងម៉ូតូនេះ3000ស្តង់ដូចគ្នារំលោះមិនត្រូវការលុយក៏រំលោះមិនត្រូវការអ្នកធានាអូខេចាប់ដើមជិះចង់3ជូនពុកម៉ែបងយើងមើលតែម្ដងដូចបីឲ្យកៅមានបងបងចង់បាន CB 400បងបើយក CB 400បងចង់បាន R15 បងមកយក R15 បងចង់បាន R6 បងមកយក R6 គ្រប់ប្រភេទម៉ូតូតូចធំគឺបងអាចដាក់ពាក្យបងរំលោះបានទាំងអស់រាល់សេវាកម្មបងរំលោះទាំងអស់យើងមានការរក្សាការសង្កាត់ជូនបងគ្រប់ប្រភេទម៉ូតូតានាងជូនបងទាំងអស់មានរយៈពេល1ឆ្នាំទៅ2ឆ្នាំតានាងគុណភាពជូនបងអាចសង020រំលោះមួយខែ80លេខ019ចង់បានបងមានកម្លាំង125មានកម្លាំង150 air សិតកម្លាំង5500ដុល្លាររំលោះមួយខែ100ដុល្លារជាងតនីគុណភាពជូនបងរយៈពេល2ឆ្នាំថែមជូនបង8មុខបងបានបបោជូនបងមួយទៀតរំលោះមិនត្រូវការលុយក៏រំលោះមិនត្រូវការអ្នកធានាជាមួយនឹងប្រភេទម៉ូតូ CB 400រំលោះមួយខែ80ដុល្លារជាង90ដុល្លារជាងនៅសល់តែមួយគ្រឿងឯងបងសិន900បងមួយខែបានបងសុំសែបងម្នាក់មួយសិន900សមកគឺនៅក្នុងស្តុកតាំងតែនាំចូលមកកម្មពីម្សាំងមិញបងស្រីសំណាប់ចិត្ត
ដូរយកអាសង05ដូរយកស៊ីវី400អូខេចង់បង់រំលោះក៏បានចង់វាយដូរក៏បានមានម៉ូតូចាស់វាយផ្លាស់ដូរយកម៉ូតូថ្មីក៏បានចង់ទិញចលួយសិតក៏បានអូខេអត់បង់កាន់ឯកសារមកដាក់មកយកម៉ូតូយកជិះបានដូចបីឲ្យកៅមានបងដូចបីឲ្យកៅមាន R15 ក៏យើងមានឯក្នុងស្តុកយើងតែតែនាំចូលមកឲ្យជាមួយនឹងប្រភេទម៉ូតូ R15 រំលោះមួយខែ80ដុល្លារជើង90ដុល្លារជើងតម្លៃវា3000ស្ដាំងរំលោះមិនត្រូវការលុយកក់រំលោះមិនត្រូវការអ្នកធានា CB400 ហៅម៉ាច់បង CB400តម្លៃវា3000ស្ដាំងមកណា3000ស្ដាំងជាមួយនឹងប្រភេទម៉ូតូ CB400កាន់ឯកសារណាបងអូខេចង់ស្រាប់មកមកដែលគាត់មានចងល់ខ្លាំងណាមួយទៀតពាក់ព័ន្ធទៅលើសមាគមមករបស់បងអាចតរជាខមមិនឬក៏ជួយឆាចូលពេកឆាចូលពេកចាក់តង់តាមយ៉ាងដូចសាមគ្រប់ប្រភេទម៉ូតូដែលបងបងបង្ហាញជូនបងមើលនៅក្នុងកាឡាយគូសសង្កតជាប្រភេទម៉ូតូដែលមានគុណភាពលក់ខៅនៅខេត្តណាទីតាំងហាងនៅនឹងបណ្ដាលោកលោកតាអូនស្័យនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវលេខ125ស្លាកយ៉ាហោហាងប្រាក់សម្បត្តិសម្រាប់អតិថិជនដែលគាត់នៅតាមខេត្តនៅភ្នំពេញខេត្តកដាលកំពង់ចាមកំពង់ស្ពឺអ្នកលឿងកោះរះកោះធំប្រែតាមអ្នកប្រែផ្នូវរំលោះបានអាសង020បងមួយខែមិនបងស្រីអាសង020រំលោះមួយខែ80ឡាមានរយៈពេល1ឆ្នាំ14ឆ្នាំ MT15020មានបងនៅខាងនេះMT020រំលោះមួយខែ90ដុល្លារជាងម៉ូតូផ្នែក3តានីគុណភាពជូនបងរយៈពេល2ឆ្នាំថែមជូនបង8មុខបុកបានបបោជូនបងមួយទៀតតានីគុណភាពជូនបងរយៈពេល2ឆ្នាំបងស្រីបងប្រុសជាមួយនឹងប្រភេទម៉ូតូយ៉ាមាហា MT Series 020សម្រាប់អតិថិជនដែលគាត់ចង់បានជាមួយនឹងម៉ូតូផ្នែក3គឺបងអញដាក់ពាក្យបងរំលោះបានអាក្លិក019បងមួយខែ80ដុល្លារជាងសូមសេឲ្យបងម្នាក់មួយ MT តម្លៃវា3000ស្ដាំងរំលោះមួយខែ90ដុល្លារជាងម៉ូតូនេះគឺជាប្រភេទម៉ូតូក្របស់ក្រុមហ៊ុនយ៉ាមាហាចំតែម្ដងតានីគុណភាពជូនបងរយៈពេល2ឆ្នាំពេញតែម្ដងហើយបងចង់បានពណ៌អីក៏មានដែរបងចង់បានកង់ពណ៌ធ្រួចេក៏មានបងចង់បានកង់ពណ៌ខ្មៅក៏មានបងចង់បានកង់ពណ៌តក្រូចក៏មានម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកអូនមានទាំងអស់ជូនបងកាន់ឯកសារមកដាក់បងយកម៉ូតូយកជិះបានថ្ងៃនេះបងសម្រាប់ពីការងារឬក៏ទំនេរពីការងារបងអាចបដាក់ពាក្យបងរំលោះបានហាងយើងនៅទទួលឯកសារបងជាធម្មតាCBP អាហារហៅម៉ាច់បងអូខេបងជី CBP អាហារជូនគាត់មើលសាមមួយ thank you Snapchat មកចាំបងសូមសាបអូម៉ាក់មួយមកអាសង020រំលោះមួយខែ80ដុល្លារបង CBP អាហារហៅម៉ាច់មានមកណាចាំទីមកញ៉េផ្សិនបងណាចាំមកញ៉េផ្សិន BMW អត់មានទេបង BMW អត់មានទេបងណា BMW អត់មានទេ business Snapchat មកចាំបងនៅខែណាទីតាំងហាងនៅដល់បណ្ដោយផ្លូវព្រោះផ្សារអូរិស័យបងโอเคเจียวมวยนั่งประเภทมอเตอร์ CB กําลัง 250cc รมลูมួយខែ70ดอลลาร์ជើងតែប៉ុណ្ណោះតម្លៃនឹង2000ស្ដៅហើយបងណា2000ជើងជាមួយនឹងប្រភេទម៉ូតូ CB ម៉ូតូក្រដាស់ពុនមិនទាន់ប្រើនៅស្រុកខ្មែរម៉ូតូនេះតានីគុណភាពជូនបងរយៈពេល2ឆ្នាំម៉ូតូនេះកង់អត្រៃបងកង់អត្រៃបងណាសិត900បងមួយខែប៉ុន្មានសិត900មានមួយគ្រឿងនៅក្នុងស្តុកតម្លៃវា8000ជើងបងមួយខែ100ដុល្លារក្រាស់កាន់ឯកសារមកដាក់បងយកម៉ូតូជីបានអត្រៃឥតមានទេបងប៉ុន្តែនេះគឺជាប្រភេទម៉ូតូ CB CB 2អាហារកង់អត្រៃអូយលោតតែន Airborne 15 Airborne Air6 R15 មានទាំងអស់ជូនបងកាន់មួយឆ្លាញ់មួយណាបងមកយកមួយហ្នឹងចង់បងលក់ XR អូខេបងជី XR ជូនគាត់មើលម៉ូតូហ្នឹងរំលោះមួយខែ70ឡាបងជាមួយនឹងប្រភេទម៉ូតូCB កលាំង 250cc Kawasaki សិត1000សិត1000មានបងឆាតចូលភេទតម្លៃវា10000ជាងចាកាន់ឯកសារមកដាក់យកម៉ូតូជិះបានកាន់ឯកសារមកដាក់នៅបាត់ដំបងយត់បានឯងបងអធិស្ឋានបងណាអូខេជាមួយនងប្រភេទម៉ូតូXR 2505ម៉ូតូកង់តឿម៉ូតូឃ្លាំងមិនទាន់ប្រើនៅស្រុកខ្មែរធានាគុណភាពជូនបងរយៈពេល2ឆ្នាំថែមជូនបង8មុខបងជូនបងមួយទៀតរំលោះដែរមិនត្រូវការលោកក៏រំលោះដែរមិនត្រូវការអ្នកទៀតរំលោះដែរមិនត្រូវការទ្រពមិនចាំមិនចាំបាច់ទាំងក៏ឯកសារស៊ីនបងយកមកទុកក៏យកម៉ូតូយកជិះបានតម្លៃវា3000ជាងរំលោះមួយខែ100ដុល្លារជាងនៅសៀមរាបឆាចូលភែកបងសៀមរាបឆាទៅភ្នំពេញខេត្តកណ្ដាលកំពង់ចាមកំពង់ស្ពឺអ្នកលឿងកោះរះកោះធំប្រែតាមអ្នកប្រែកនៅរមលោះបានបងកាន់ឯកសារមកដាក់បងយកម៉ូតូយកជិះបានគ្រប់ប្រភេទម៉ូតូតូចធំបងអាចដាក់ពាក្យបងរមលោះបានតោះអូខេបង
motor bản top tiết cho mỗi đang prophe motor âm bay king chun cọt mờ motor đang phải lại việc bay quan chương motor cả đảng quân bảo dân chịu bong giờ để chi chi ban mặc hai chẳng do lôi mà bong ai kề tân địa con là phép chun bong giả phép pin chín năm time chun bong vào bảy mốc chưa mỗi đang prophe motor giao mà ha âm ai king series son mặc hay motor crom hồn trầm rôm luôn mặc hai bảy sắp đà lạt chiêng rôm luôn mình trời cả rồi có rôm luôn mình trời cả nè tân địa hai chục mùa năm đầu phê mặt tàu âm king nhảy dùng miên ca promotion chun bong chiếc don pram mùi khai đôi mình kịch cặp ra hai bong chiếc ban và mùi khai bong chong bong prang vậy ta bảo phê bong bong prang chết ở kịch ca prang tam đồng chong ở ca prang tam đồng căn ai cái sang mà đã bong vô mà tôi ở chị ban nơi trà chua nơi phải tục chua nơi cái lại chơi ca nơi chùa mũi bong ôn sạch nhất có bong ai đặc biệt bong rập đồ ban bong chụp ai cái sang pi mốc xâm rập bong này rõ gì a tạ xin là ban sập hơi của xa chụp ai cái sang bay mốc xâm rập bong này chùa ca a tạ nhật ban sập hơi của xa trong sự lập việc hai eo sẽ trải mán pram pon pram rồi trả bong mà tô giảm hạ mình khinh rồi vừa mặc hai pai xem lại lại vừa mặc phải chiêng ok mặt tàu mình toát ra chung muối năngประเภท mặt mình khinh ai dụ bọn mà anh chị ban ôi tại cha chị ai dụ pi chín năm cái cha chị đã bong cha có chị ban đã bong á cha ôi tại bong cha chị bong nát cho nơi tạc cao giọt ban này bong ở chợ sài bong nó phun phun khai cả nhà có bong cham có bong sư giọt ban bong ơi pran la mà nay bong à chia sải bong đời xa tại internet khang nhom về phần là bong ôi hồi bong à chia sải bong nè à chia sải bong đời xa tại internet khang on slow chưa muốn là âm sla seri sâu đập bầm bay mà tàu cọ đặc quân seri sâu đập bầm bay bao miên cột quân nền hoàng stock rồng luôn hai bài sập lá chương cài sập lá chương bao miên đặc bay một chín năm đập bốn chín năm rồng luôn mình tơ cả rồi có rồng luôn mình tơ cả nè tân địa cb tơ lại màn bong cb bong trong màn cả lăng màn miên cả lăng rồi mà phai phèm miên cả lăng rồi hai trong màn môi nát bong mà giờ mới nâng sông sập xong lên CB bia hàn tích ok bong chăm mà nhịp sân mình chi hào ấy chưa môi nào prophe mặt tàu âm sla bong chong man khăm mau liệt tật rồi các bạn bong chong man so liệt kêu các bạn ôn miên cổ po ai bong chờ rơ rôm luôn mà khai bắt sắp lại chi ưng tai bởi nó tên nếu con hợp hiệp chút mong dạp bê bích nam bong ok à lâu bong xong xe ạp ôm mà nạ môi bong bà hay chỉ internet slow khăn màn tên bàn lại nhé nó mê vụ xong em yêu dụ sọc bông trong bông xong xe áp ô mà nè mua với sân mạng bông xoay bông bông chung môn năng xa bà cam bông rồi đua đai mình trời ca lôi cọc mình trời ca nè tình yêu mình trời ca trọc mình chăm mình chập bạch đừng có ai cả xa xin mong cho mà tốt coi cho mà tôi ở chị bàn mình tham mà tôi mình tham mà tôi thông mình tham mà tôi may mà tôi mà tắt mà tôi ô tô mà tôi ăn dài mà tôi đã lên mà tôi chồng có lên cứ bông ai đọc biết bông rồi đua màn bông chè bông cơ quan tạp chụp chung môn năng ai cả xa copy of photo cho chồng lòng tay của nó hơi rô ai cả xa bông chẳng ơ dương do tại cả xa copy rư có thọ chồng lòng rư có photo tay bọn họ bong mình do ai cả xa xịn bong do mà tục tê a sang sâu đập bằng bốn mà tắc miên bong rồng luôn mà khai chất sập là rồng luôn mà khai chất sập là bong do sang giờ chi chi man mà khai chầm do luôn mà bong ai kề cho bong không mong do bà này bong ở chia sài bong nhé bong đập nồng bên khai cả đá cả bong cham cả bong sư nè lương có rẻ có thông bê tầm mẹ bê nó rồng luôn bàn bong ở nơi cb cb nó sao tầm muối bong nó sao tầm muối cha nó sao tay muối cường tay bọn nó chung muối nó prophet mà tôi cb CB กำลังวนรอยสับซีซีชานอสตันมาขืนไอบองรมล่วงมาคายแปดสับลาเชียงรมล่วงมันตรายการแล้วก็รมล่วงมันตรายการเนี่ยแต่เดียแอร์เซ็ตบังมันบองแอร์เซ็ตแต่ไหลก็พรำป้อนพรำรอยแต่ละบองรมล่วงมาคายมวยรอยแต่ละเชียงรมล่วงมันตรายการแล้วก็รมล่วงมันตรายการเนี่ยแต่เดียซีบีมรอยไพ่แพ้มัดเมียนไอบองเมียนแต่ซีบีมรอยห้าในคางคอยทุกการในไทยยอดมาในบองอาจจะใส่บองแน่บองนกนมเป็นไข่กระดาษกับปงจามกับปงสื่อเนี่ยเรื่องก็แรกก็ทองแปลกแต่แม่แปลกน่ารบกวนให้สมาคมบองรบกวนยังมีใบละหันละหันตีมวยบองอัดเลยก็บองอัดเนี่ยแต่ในบองรองจามปีแต่ใบทั้งไงละหันตีไปบองเมลโลโจรวมปีรอยแต่ละกระดาษแต่ใบรอยแต่ละดักประมาณทั้งไงดักทั้งไงบ้านหรือยังเชื่อมวยน้องประเภทมาโตซีบีบร้อยห้าคือยังซอปีคือนักนองสต็อกบนนักซอปีคือเรื่องตายบนนักนองสต็อกรมล้วงมาใครกายสับตลาเชียงตายบนนองรมล้วงมันเตยการแล้วก็รมล้วงมันเตยการเนี่ยตอนนี้จังสำหรับอาตาจนไหนก็ไม่ชงออกไรน้ำว่าเปียปอนเตือนสมาการมารบัวคือบองอัจฉริยะชาโจเพกหรือก็แต่ต้องตามอย่างเดียวซ้ำได้โอนบานพินนันกับกระบองเคยแต่จนจะสไนบอง
តាំងពីព្រលឹមម៉ូតូស្មាននេះបងស្រីបងប្រុសណាពេញណែនហាងតែម្ដងអញ្ចឹងសម្រាប់អតិជនដែលគាត់កំពុងតែស្វែងរកម៉ូតូដែលមានគុណភាពគឺបងអញម្ដងពីបងរំលឹកបានជាមួយនឹងហាងប្រាក់សបានមិនថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកតឹកម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូដាក់លេខម៉ូតូឆ្កោះលេខគឺបងអញដាក់ពីបងរំលឹកបានទាំងអស់ជាមួយនឹងសមាគមបងរំលឹកដែររក្សាការសង្កត់ជូនបងហើយយើងមិនមែនតែមានតែម៉ូតូធំទេបងចា៎ម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូដាក់លេខម៉ូតូចង្កោះលេខគឺបងអាចដាក់ពាក្យបងរំលោភបានទាំងអស់ស៊ូមឺ020រំលោភខែ70ឡាជាងជីបាច់ប៉ាប់សិតក៏យើងមានណាបងណាចាជីបាច់ប៉ាប់សិតតៃគឺ1000ជាងបងរំលោភខែ60ឡាជាងបងនៅចំការលើយកបានអត់បងនៅខេត្តណាវិញបើសិនជានៅចំការលើនៅខេត្តកំពង់ចាមយកបានមកណាចាបងកាត់ឯកសារមកដាក់បងជាប់ម៉ូតូយកជិះបានជាមួយនឹងប្រភេទម៉ូតូ Summer 020រំលោះមួយខែ70ដុល្លារជាងតែប៉ុណ្ណោះជាមួយនឹងប្រភេទម៉ូតូ Cubit Series 020រំលោះមួយខែ80ដុល្លារជាង Hi Hello សួស្ដីសំណាប់ចិត្តម្ចាស់បេះដូងបងចូលមកបងសុំសេឲ្យបងអូនម្នាក់មួយចាម៉ូតូ Scoopy 021ចាយើងលក់ដាច់ខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូ Scoopy អាចស្រ័យបង Yamaha Cubit Series 0រំលោះមួយខែ90ដុល្លាររំលោះមិនត្រូវការលុយក៏រំលោះមិនត្រូវការអ្នកធានាបងយកម៉ូតូយកជីបានជីបានមួយខែចាំយកលុយបងគេនៅកំពង់ឆ្នាំងរំលោះអត់បានទេបងអធិស្ឋានបងណាជាមួយនឹងប្រភេទម៉ូតូ Honda Beat Honda Beat Series 019ម៉ូតូថ្មីកោះកែរបស់ក្រុមហ៊ុនរំលោះមួយខែត្រឹមតែ70ដុល្លារជាងតែប៉ុណ្ណោះបងខ្ញុំឃើញហាងបងមនុស្សច្រើនណាស់ឃើញហើយអត់ខ្ញុំអត់ហ៊ានចូលមកមកបងចាបងឃើញចាក់ស្ដែងបងស្រីបងប្រុសបើសិនជាសេវាកម្មមិនល្អមិនមានបច្ចុប្បន្នភ្ញៀវចាគឺគេអត់មកឲ្យបងចាអរគុណច្រើនខ្លាំងមែនតើសម្រាប់ feedback អរគុណច្រើនខ្លាំងមែនតើសម្រាប់ការគ្រប់គ្រង CB 150មានថ្មីអត់មានបងក្រដាស់ពុនម៉ូតូក្រដាស់ពុនបានន័យថាម៉ូតូក្រដាស់ពុនមិនទាន់ប្រើនៅស្រុកខ្មែរម៉ូតូមកទឹកមកពីស្រុកគេអត់ទាន់មានប្រាក់លេខប៉ុន្តែមកទឹកខ្ចីតនីគុណភាពជូនបងរយៈពេល2ឆ្នាំយកផ្លាក់លេខម៉ូតូកាតារីម៉ូតូដាក់ឈ្មោះបងមកសែនមិនត្រូវការលុយកក់មិនត្រូវការអ្នកធានាក៏យកម៉ូតូជីបាននៅកំពង់ចាមយកបានមាសណៃអូនកំពង់ចាមឆាតចូលពេក CB 150018មានបងអាប៊ីតនេះរំលោះមួយខែ70ដុល្លារអាក្លិក125020រំលោះមួយខែ90ដុល្លារចា Scoopy I Scoopy I ក្លឹបគ្រប់អូនមានតអស់ជូនបងរំលោះមួយខែ90ដុល្លារជាងតែប៉ុណ្ណោះបងចាដូចបងនិយាយជូនបងចឹងយើងមិនមែនមានតែម៉ូតូធំឯបងគ្រប់ប្រភេទម៉ូតូមិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូមកទឹកជាមួយនឹងប្រភេទម៉ូតូឡេត020រំលោះមួយខែ70ដុល្លារ Scoopy 021រំលោះមួយខែ90ដុល្លារនៅកំពង់ធំឆានចូលពេកបងភ្នំពេញខេត្តកណ្ដាលកំពង់ចាមកំពង់ស្ពឺអ្នកលឿងកោះរះកោះធំប្រែកតាមអ្នកប្រែកនៅរំលោះបានបងកាន់ឯកសារមកដាក់បងយកម៉ូតូយកជិះបានបងស្រីបងប្រុសបងគ្រាន់តែភ្ជាប់ឯកសារ2មុខសម្រាប់បងអ្នករ៉ូស៊ីអត្តសញ្ញាណប័ណ្ណសភៅកោសាបងភ្ជាប់ឯកសារ3មុខសម្រាប់បងអ្នកធ្វើការអត្តញ្ញាណប័ណ្ណសភៅកោសាចង់ស្លាប់បាត់ខែអាសង020រំលោះមួយខែ80ដុល្លារប៊ីតមាន0ម៉ាក់ក្លាអូនប៊ីតមាន020ចុះក្រុមបងស្រីបងប្រុសសំណាប់ចិត្តម្ចាស់បេះដូងប៊ីត020ចុះបងអូនមានទាំងអស់019ចុះប៊ីត09 010ប៊ីតមានធំ019ចុះ Scoopy មានធំ021ចុះអាសង់មានធំ020ចុះជាមួយនឹងប្រភេទម៉ូតូ Yamaha Cubit មានធំ021ចុះហើយអាសង់020គឺយើងមានកពណ៌ពណ៌ក្រហមក៏មានពណ៌ខ្មៅក៏មានពណ៌សក៏មាន Next 020គិតមកNext 020តម្លៃវា1000ជាងបងរំលោះមួយខែ60ដុល្លារអូខេអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានចំណងកាយណាមួយទៀតពាក់ព័ន្ធទៅលើសេវាកម្មបងរំលោះតាក់ទងទៅលើសេវាកម្ម website ផ្សេងគឺបងអាចធ្វើការឆាចុចពេកឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទដែលបងប្អូនបានភ្លេចនៅក្រៅបានសិន900មានបងអញ្ចឹងឲ្យបងប្អូនអរគុណច្រើនខ្លាំងមែនតើសម្រាប់ការ like ការ share ការគាំទ្រជាមួយនឹងហាងប្រាក់សម្បត្តិក៏ដូចចុចពេកពេជ្រឈប់អរគុណច្រើនខ្លាំងមែនតើសម្រាប់ feedback ក៏មកល្អៗជាមួយនឹងហាងបងប្អូនជូនបងអតិជនថ្មីចាស់របស់ហាងប្រាក់សម្បត្តិទៅណាមកណាជួបតែសុខសប្បាយអរគុណជម្រាបលា